បាទសួស្តីអ្នកនរគ្នានៅក្នុងវីដេអូនេះគឺយើងនិយាយអំពីរបៀបនៅក្នុងការបង្កើត file HTML អូខេខ្ញុំសូមសេរី screen បន្តិចអញ្ចឹងដើម្បីអាចបង្កើត file HTML គឺយើងត្រូវដឹងថាតើយើងចង់រក្សាទុកនៅទីតាំងណាអញ្ចឹងឧទាហរណ៍ថាយើងចង់រក្សាទុក file HTML របស់យើងនៅលើ desktop អញ្ចឹងគេប្រាប់ឲ្យថាឲ្យបង្កើត folder មួយដាក់ឈ្មោះថា HTML ឬក៏អ្នកនរគ្នាចង់ដាក់ឈ្មោះអីក៏បានដែរហើយចុចចូលបើកទៅក្នុង folder ហ្នឹងមកដែលយើងទើបតែបង្កើតហ្នឹងហើយធ្វើការចុច right click ចុចទៅលើពាក្យថា new បន្ទាប់មកជ្រើសរើសប្រភេទ file ជា text document ហើយធ្វើការដាក់ឈ្មោះអញ្ចឹងឧទាហរណ៍ថាយើងដាក់ my website ក៏ប៉ុន្តែគេប្រាប់ថាឲ្យយើងចំណាំចង់ដាក់ឈ្មោះបែបណាក៏បានដែរតែត្រូវបញ្ចប់ដោយ .html អញ្ចឹងដូចជាឃើញកតុយអញ្ចឹងយើងត្រូវការដាក់ .html បានន័យថាសម្គាល់ជា file HTML ហើយយើងធ្វើការចុច enter ឬក៏ចុច yes បន្ទាប់មកយើងនឹងទទួលបាន file HTML មួយហើយយើងអាចទៅ save website ឬក៏ទៅ save អីនៅក្នុងនឹងបានអញ្ចឹងទី1គឺយើងបង្កើតនេះ folder HTML មួយលើ desktop ឬក៏នៅកន្លែងណាក៏បានដែរបន្ទាប់មកយើងបើកចូលទៅក្នុង folder ហ្នឹងយើង right click យកពាក្យ new បន្ទាប់មកយក text document ហើយយើងដាក់ឈ្មោះមក my website.html បន្ទាប់មកចុច yes អូខេអញ្ចឹងយើងទៅអនុវត្តទាំងអស់គ្នាអញ្ចឹងទី1គឺយើងបង្កើត folder មួយយើង right click មកយើងយកពាក្យ new យើងយក folder អញ្ចឹងយើងដាក់ឈ្មោះ HTML មកអូខេអញ្ចឹងយើងចុចបើកទៅលើ folder មួយហ្នឹងបន្ទាប់មកទៀត right click យកពាក្យថា new បន្ទាប់មកទៀតយកពាក្យថា text document នេះបន្ទាប់មកយើងធ្វើការដាក់ឈ្មោះឲ្យ file របស់យើងទីហោដូចបំពេញមិញគឺយើងដាក់ my website អូខេបន្ទាប់មកគេបញ្ជាក់ឲ្យថាដាច់ខាតគឺយើងត្រូវតែដាក់ .html នៅកន្ទុយយើងចុច enter បន្ទាប់មកយើងយកចុច change មកអញ្ចឹងនេះគឺជា file HTML ដែលយើងបានបង្កើតអញ្ចឹងនៅក្នុងវីដេអូនេះគឺយើងមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូបន្ទាប់ដែលយើងនឹងនិយាយអំពីការសរសេរកូដចូលទៅក្នុង file HTML របស់យើងអូខេអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងបើសិនជាមានកំហុសខុសឆ្គងឬក៏មានច្បល់អីអ្នកគ្នាអាច comment នៅខាងក្រោមគឺខ្ញុំធ្វើការកែតម្រូវភ្លាមៗអញ្ចឹងបើពេញចិត្តនៅវីដេអូនេះសូមជួយចុច subscribe ឬក៏ចុច like នៅវីដេអូរបស់ខ្ញុំម្នាក់មួយផងដើម្បីជាកម្លាំងចិត្តបាទអរគុណជម្រាបលា